អនុញ្ញាតឲ្យខ្ញុំបាទណែនាំនៅប្រវត្តិរូបសង្ខេបរបស់កីឡាករបង្គោលក្រហមគេមានវ័យ 23 ឆ្នាំកំពស់ 1m 70 ទម្ងន់ 68 គីឡូក្រាមនិង 5 0០០ដែលមានស្រុកកំណើតនៅភូមិតាឡៃសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញបបិសោប្រកួតបានចំនួន 107 លើកឈ្នះ 83 ចាញ់ 20មិនដែលស្មើនឹងផ្ដួលគូប្រកួតឲ្យសន្លប់មិនឲ្យតដៃបានចំនួន 51 លើក ចំណែកឯកឡាករបង្គោលខៀវវិញគេមានវ័យ 26 ឆ្នាំកំពុង 1m 73 ទម្ងន់ 61 គីឡូក្រាមនិង 5 0០ដេគ្នាដែលមានស្រុកកំណើតនៅស្រុកកានុកខេត្តកំពែងភេតបបិសោប្រកួតបានចំនួន 66 លើកឈ្នះ 46 ចាញ់ 21នៅស្មើ 2ផ្ដួលដៃគូប្រកួតឲ្យសន្លប់បានចំនួន 6 លើកប្រកួតចុងក្រោយជាមួយនឹងកីឡាករកម្ពុជាមុតក្លំខ្មៅគឺលទ្ធផលឈ្នះដោយផ្ដួលឲ្យសន្លប់នៅក្នុងទឹកទី 4 គេនៅថ្វាយបង្គំគ្រូតារបៀបព្រះលក្ខណ៍ពតសីមាគឺជាកូនសិស្សរបស់លោកហ្វាសុរៈស្ថិតនៅក្លឹបខឺលេកហ្វៃធីមណែនាំឲ្យលោកអ្នកបានស្គាល់កីឡាករអេកមង្គុនខឺលេកហ្វៃធីម You are watching Kun Khmer International Friendship Cambodia and Thailand. Will be for that 63.5 kilogram for tonight. 5 rounds for boxing and 3 minutes a round. Introducing to the red corner Cambodia, Phal Sophorn. He's 23 years old and he's staying 1 meter 70. His record is 107 with 87 win, 20 losses, no draw, with 53 victories coming by knockout. And introducing the blue corner, he comes from the Kingdom of Thailand. He's 21 years old and he's staying 1m73. His record is 69 with a 46 win, 21 losses, 2 draw, and 6 victories coming by knockout. ការថ្លែងបង្គំគ្រូចាប់ផ្ដើមប្រវត្តិសង្ខេបរបស់ជំរាបជូនទស្សនាយ៉ាងល្អិតអន់ជាភាសាជាតិនិងអន្តរជាតិហើយអញ្ញាកដាកាត់ក្តីគឺធុនសុភាអ្នកក្នុងនេះអ្នកឧបត្ថម្ភក្លឹបប្រដាល់តាឡីដំរីមីនិតឯកឧត្តមនុពុតតារាជំនួយការសម្ដេចដៃជូននាយករដ្ឋមន្ត្រីនិងជាអភិបាលនៃគណៈអភិបាលខណ្ឌដង្កោបាទលោកឧបត្ថម្ភជូន អ្នកអត្ថាធិប្បាយអាយ៉ាច់ច្រឡំឧបត្ថម្ភជូនបាទក្លឹបតាឡីដំរីមីនិតជាពិសេសគឺលោកគ្រូញុំហ្វាវិការមួយរយដុល្លារសហរដ្ឋអាមេរិកសម្រាប់ជាបាផ្នែកនិងសាងសង់ក្លឹបតាឡីដំរីមីនិតឡើងវិញដែលមានទំហំ 10 ម៉ែត្រគុណនឹង 15 ម៉ែត្រចាក់បេតុងក្រៅគីឡូហើយដាក់ម៉ាស៊ីនត្រជាក់អាយ៉ាអានេះខ្ញុំថែមអារម្មណ៍ជូនមិនសិនជាប់ហ៎ខ្ញុំទៅហាត់ដែរទេបាទបាទលោកម៉ែនប៉ែនហ៊ានបាទក្រុមប្រឹក្សាសង្កាត់ដង្កោបានឧបត្ថម្ភ 20 ដុល្លារដែរដល់ក្លឹបបដាល់តាឡីដំរីមីនិតលោកអ៊ីមេងនៅភូមិតាឡីជួយឧបត្ថម្ភ 20 ដុល្លារដែរដល់ផលសុភ័ណ្ឌបាទលេខនេះអត្ថាធិប្បាយបាត់អាយ៉ាដំនុពុតតារាជាទីគោរព បាទបាទនិយាយលេងនិយាយមែនអរគុណណាស់ចំពោះអភិបាលខណ្ឌដង្កោដល់កន្លែងទឹកចិត្តកីឡាករអញ្ចឹងក៏អង្គុយដែរមិនអញ្ចឹងណាបាទចែករំលែកគ្នាគឺជាការជួយគ្នាក្នុងគ្រាមានអាសន្នកាលពីការតិចជួយជួយដល់គឺបញ្ជាក់ឃើញថាសង្កេតភាពនៃការចែករំលែកហើយកតិការបស់អាជ្ញាការជំរាបជូនហើយ 6 លក្ខខណ្ឌដូចសពដងបាទសំលេងហឺ ហឺក៏ចាប់ផ្ដើមដូចគ្នានេះពេលនេះនៅរោងចាំអីទៀតការប្រកួតនឹងចាប់ផ្ដើមហើយចក្រមត្រៀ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 មប្រុងប្រៀបប្រកួតប្រដាល់គុនខ្មែរគូអន្តរជាតិទី 2ត្រូវជាគូទី 4តាមនៃរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី 1 round 1 Round one.
ចាប់ផ្ដើមហើយព្រេងកលាទៅពេកក៏ជាអ្នកសារការបឋមដែរលៀបបំបត្តិការរលៀបភ្លើងសិលអិតតិចនេះខំឲ្យយកទៅគោកចោលបំបត្តិការជាបាបដាសាយបានអ្នកចាប់ប្រហាអ្នកផ្ដាសាយទាំងច្រមុះពលឡានមើលមុខចង់គួចង្អោផ្ដាសាយដល់ទៅហើយមិនចង់រឹកកំភ្លឺបំពង់ហឺតសៀងពីអ៊ឺនឹងតែពេកជួយបាទបាទអាយ៉ាបណ្ដៃនេះមិនមែនជាការរាប់អានទេគឺជាការបំពេញទៅវិញឯណាបាទអានេះគេហៅចង់សិក្សាពីដីអូនជួយចាប់ផ្ដើមហើយឆ្វេងទាត់ជ
ខ្លួនខ្លាយបានអត់មើលទេបាទក្រុមខ្មៅកំពុងកែសមាយចិត្តមកវាយសឡប់ខ្លួនខ្មៅប៉ាកាទៀវផឹកកាហ្វេទៅដល់គូទៅគាត់បាទជូនខារបស់ពីកំពុងដើម្បីក្លាសេហាត់ពេលល្ងាចអីយ៉ូគាត់ជើងស្ដាប់មួយទៀតអូអាអេប៉ុនជើងអត់មានជំនឿមិនកើតឡើយបាទបាទដើរកណ្ដាលគាត់ទាត់នេះបំពួនអេប៉ុនលើកដៃថាហួយអត់ស្លាច់បាទសងវិញដាក់ដៃចូលកំពុងបង្គោលខៀវមួយម៉ាត់ 70 ផលសពនគាត់ជើងស្ដាំខាងក្រោមរហាសញ្ញាផលសពនស្អីគេបលេងបាទនេះរហាសញ្ញាមកគេហើយបាទលេងទៅគេប្រាប់រហាសញ្ញានេះគេជេញយកជេញស្រងត្រង់ទៅផលសពនចលោអាចជួយស្ដាំមួយជើងស្ដាំផលសពនអាយ៉ាអាយ៉ាអេកមកគល់ហៀងចង់តែជើងទីយ៉ាងម៉េចហ្នឹងអត់អីទេបាទឥឡូវជើងទៀត សោយជួយដល់ស្ដាំត្រង់អេមុនកុលថានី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 បើក្បាលពោះចង់សេវិនភេកហើយមែនស្រីភេកចង់សេវិនភេកហើយបាទអេដាក់ទៅវិញទៀតបាទឲ្យតែញឹកញយសោយជួយទាត់ជើងដាំចាប់ជើងខោសុផាន់ដួលអុយគូនេះល្អមើលមែនតើអាយ៉ាខោសុផាន់មិនហើយទេផ្លាសេជើងរួចអត់បាទអានេះទេទៅកំផ្លាអាយ៉ាធាក់ជួយរបស់អេកមុនកុល អេកមុងកូលនេះអ្នកមកពីកំពែងភេទចង់បាត់កំពែងភេទបាទលោតតចលោតបាទរូបភាពនេះសំខាន់ណាស់សម្រាប់បងប្អូនទស្សនាឲ្យកម្លាំងចិត្តនៅក្នុង Facebook Page Like ក្រៃទូទួលក្រៃលោដោយគ្រាទឹកទី1ចប់ដល់ហើយ 40 ជើងវិនាទីអាចឆ្លោះអាយ៉ាចលោជើងគួយឆ្លៃឆ្លេងអូយអេកបង្គោលទាត់ជើងស្នាប់អូយបាត់ដៃរបស់សោសុផាន់អេកបង្គោលស៊ូដៃវែងជើងជង្គង់វែងជើងអាយយ៉ូយអូយមែនតើដៃជើងអានេះគេហៅថាផាហីបស៊ីលុយផមមិនសូវមិនយកកាបាទអ្នកបណ្ដាលលឿនគ្នាកម្លាំងវាយៗមិនល្អមើលគឺមិនឲ្យអាយ៉ាកណ្ដាលនេះចូលទេ អ្នកជើងជួយរបស់អេកបង្គោលទាត់ធាក់ស្ដាប់ទាត់ជើងស្ដាប់របស់បង្គោលជង្គង់ក្រាំផលសុផាន់អូយល្អមែនជង្គង់ក្រាំបង្គោលអេចាំតែចាប់ទឹកទី1ខ្លាំងមួយខ្សោយគេថាខោងពាក់ហ្នឹងមកខ្ញុំសុំសាសមែនគូផ្គងគូនេះគឺឲ្យកក្រៅពេញប្រទេសតែម្ដងបាទឥឡូវជួយស្នះកាប់គួរតទៀតបាទហើយជឿដល់ទឹកទី2ហើយបាទបង្គោលក្រហមមកខោសុផាន់ បងគូលឃ្យូអាកឡាកោអេកមុគុលសុផាន់លោកបានបាត់ដៃពីរដៃអាយ៉ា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 បាទចំកន្លែងការពារអាហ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 ា
Sophorn ba loat chou ta phlat ani ka lam khmong ba sa smong ko ria na kra ke khmong ba aya lai to hai pto ma chou thaim ma cheung tiet chap cheung ba ma cheung veng ne song veng pi phal Sophorn ne ni ni jeung jey tha ba ba sa da muoy muoy na ba he ba ri ka phlat sliet tik kania sa salop ba ba kania ba ba ka ho ba he ri ka khieu ba he phlat sliet na chmeuk na muoy ba kat che salop ba ki po ta kamlang phai chech pi tha man sral te la te lo tiet ba lai pto tiet phal Sophorn Ekmongkol Kirakfightteam ma cheung san Sophorn Ekmongkol bto dai chou chap ba lai ตัวจอดถวยอัดกัดสปอนต์ลูกมาแมตช์คุ้งมุกเกอร์ซอวิงถวยกัดกัดอัดตอนกาตีมาอาร์มอกระดาษไปซันตะยีมาต่อสปอนต์ดอกถอยมุกเกอร์มาต่อได้โจลไอ้ยาอะไรนี่โจลไอ้จวบไอ้ยารู้ใดรู้มุกอัดไอ้ดิ
và bắt đầu các bác út Phal Sophorn Ekmongkol Sophorn Sophorn nuôi chui mơ sạm tơ na tơ lư ai ya lúc ba mặt cày mặt lại thay mặt lại đi chô bắt đầu Ekmongkol Mongkol Mongkol lúc ba mặt chui quỳnh Sophorn xong với bắt đầu Ekmongkol chắc bắn xong ba mặt cày tiệt ai ya áo chóp ba chắc cung thay lúc hôn sơ phía nhẹ cho cái nào quỳnh bây giờ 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 đây mày hai đây ở đây đấy bây giờ mắt mày thèm cay bọc đôi giết ôi hôi bây giờ anh một cô lê con so mày chỉ công lươn lươn này không có đà đây à chỉ công cái đám đáy vai chính trong đôi kia à mà to đây phía đây một cô so huynh qua chung chóp anh một cô đám mà chỉ công thèm ta lươn lươn rồi rồi dần mà to gặp chỉ công ây da bật chuộp bật chuộp chuộp ba da chắp tất tí bầy tất tí bầy round 3 round 3 lúc thứ 3 này crap ní nè khnông song kết bật đá đá bán ô bật thọp bị phê sẽ chép bơi gặp năng khá ra bà ư nè to su đỏ chà Phal Sophorn nơi tập ra cái nắp đầy thái nơi tập môn chương ri a ép môn khôn nơi tập đá chốt bỏ cho khung thuê ép môn khôn ออกจากกุ้งสนามแอร์บุคคลเลยพี่กรอยอายากระดาลตัวบ๊ายบายไอตัวบ๊ายบายไอแต่เลยนี่ยืนจับน้ำมันต่อเพื่อสกรรมพิมพ์ในการประกวดมาด้วยแกด้วยตัดจูงน้ำระบบพอลสปอนแอร์บุคคลคุ้มมันได้จวนมันยืนพอลสปอนบ้าบ้าจับมือแกน่าจะจูบเลี้ยงมาที่ไหนดีพอลสปอนก่อนสาวช่วยช่วยจูบช่วยจับมือช่วยจับมวยเชิงนี่ทัวร์อันกลางตัวสนักจุ่มเมนเทนสมเก่าจะสาพรสะพานโอ้ยอชาเมนเทนบางบอลไอ้กับเพลงนะบางบอลทั้งไอ้สายพระจุ่มนั่งอธิบายลมอัดปีกูนี่ในขนมวิจูประชีชนเอสเอ็มไก่สมุยมาบางบอลกับเพลงบางวิจูเอสเอ็มไก่สมุยจุ่มนั่งอธิบายปีกูเต็มฟีนี่จุ่มบางบอลแน่สนับกับเพลงบางสนับวิจูเอสเอ็มไก่สมุยจมูกเชื่อมัดดีเชลุ่ยวิจูประชีชนนำไปประชีชนบอบโอนังบัตรหนึ่งปีกรรมธิการลาหนึ่งปอร์มินจราจรหนึ่งนิติยศหนึ่งปีจราจรในครองสังคมระบายยังไงบ้างจะส้มอปอสาโตไอ้บานคลั่งคลั่งดาวกีฬากระพ้อสะพรมตัวกระหอมไอ้บานด้วยไอ้กูสนับสนุนในครองตักติใบ And the winner is the red corner Cambodia Phal Sophorn coming by